ក្រោមរាត្រីដ៏សែនត្រជាក់បាទថ្ងៃនេះដែរខ្ញុំអោយបងធីគាត់ធ្វើជាមេចុងភៅអញ្ចឹងណាដៃចាស់បរៀនដៃថ្មីអញ្ចឹងគាត់ថាបងឯងធ្វើម្ហូបអោយណែខ្ញុំមើលបន្តិចមើលបងដើម្បីខ្ញុំរៀនពីការធ្វើអញ្ចឹងដូចបងឯងដែរគេថាអូមិនអីទេOK ចាំមើលខ្ញុំណាក៏យើងមានអីច្រើនទេបងបងនិយាយពីថាមានម្ទេសហើយនឹងខ្ទឹមហើយនឹងឯយើងដាក់ម្សៅស៊ុបស្ករណែអំបិលទៅគឺយើងប្រឡាក់យើងចាប់ផ្ដើមបុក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 ឲ្យល្អិតរួចយើងចាប់ផ្ដើមណែប្រឡាក់សិនប្រឡាក់រួចនិយាយពីថាយើងត្រៀមសាច់ពស់មករួចយើងចាប់ផ្ដើមដាក់អំបិលដាក់អំបិលរួចក៏យើងហើយហាត់ក្លិនមើលនិយាយពីថាឈ្ងុយបាត់ហើយអញ្ចឹងក៏បងថាគាត់ថាអេមសេមហើយយើងអញ្ចឹងចង់ថង់នឹងដៃឲ្យគាត់សិនគាត់ថាត្រូវតែធ្វើនឹងធ្វើឲ្យមានគុណភាពអនាម័យដើម្បីចែកជូនបងប្អូនមើលដើម្បីកុំអោយថាកក្រិចឬមួយក៏មិនល្អអញ្ចឹងណាហើយចាប់ផ្ដើមពូធីចាប់ផ្ដើមណែច្បាច់ចូលច្បាច់ចូលច្បាច់ចូលយូរយូរក៏ខ្ញុំថាមកបងខ្ញុំជួយកោបន្តិចមកឲ្យខ្ញុំចូលកាមេរ៉ាបន្តិចផងមើលឲ្យមានសកម្មភាពថាខ្ញុំម៉ូមែនអញ្ចឹងណាក៏និយាយពីលើកចុះលើកឡើងពវិលចុះពវិលឡើងក៏ខ្ញុំចាប់ផ្ដើមទុករួចខ្ញុំធ្វើទឹកជ្រលក់ធ្វើទឹកជ្រលក់ដាក់បៀតណែចានពោះរួចខ្ញុំចាប់ផ្ដើមដាក់ខ្យងមកបៀតផងដើម្បីថតសកម្មភាពថាយប់មិញហ្នឹងបានអ្វីខ្លះដើម្បីហូបអញ្ចឹងណាក៏ឲ្យកាមេរ៉ាមែនហ្នឹងគាត់សម្រាប់ថតតិចឲ្យគាត់មកអាំងពោះខ្ញុំថតឲ្យគាត់ម្ដងអញ្ចឹងយើងយកសកម្មភាពដែលយើងធ្វើយប់មិញហ្នឹងអានេះបន្តិចផងអានោះបន្តិចផងបូកបញ្ចូលគ្នាមកកើតជាវីដេអូមួយដើម្បីទុកឲ្យបងប្អូនមើលអាធ្វើការសម្រាប់ពីការងារហត់អស់កម្លាំងអញ្ចឹងក៏មកឃើញទេសភាពស្រុកស្រែរបៀបអាំងខ្យងហើយយើងចាប់ផ្ដើមអាំងរួចហើយគេថាOK សល់បន្តិចចាំអាំងក្រោយបន្តទៀតនេះកាមេរ៉ាមែនហើយនិយាយពីថាអានេះក៏បងធម្មជាតិគាត់មកពីកន្លែងកាត់វីដេអូរួចគាត់ចាប់ផ្ដើមមក ចាស់នេះ បងសុំភ្លក់មួយដាក់បាច់ភ្លក់ទេបងហូបក្រោយទៅអានេះគឺយើងចាប់ផ្ដើមឆ្កឹះឆ្កឹះសម្បកចេញរួចទៅបន្តិចបន្តិចដើម្បីឲ្យខ្យងហ្នឹងកាន់តែឈ្ងុយឆ្ងាញ់អានេះក៏ខ្ញុំបានឆ្អិនហើយខ្ញុំសុំភ្លក់មុនគេមួយហើយអញ្ចឹងណា សាក់ជាមួយតកាចាស់ព្រោះថាសាច់វាឆ្ងាញ់ជាងសាំងសឿទៀតប៉ុន្តែគេនិយមគឺសាំងសឿអញ្ចឹងណាប៉ុន្តែខ្ញុំចូលចិត្តស្កាចាស់រូបរាងវាខាងក្រៅមើលទៅមិនសូវល្អមែនប៉ុន្តែខាងក្នុងបងប្អូននិយាយពីថាបកឲ្យមើលនិយាយពីថាសាច់វាសាច់គោមដូនេះបងប្អូនតកនេះបងប្អូនយើងហូបមួយមួយអញ្ចឹងណាពេញតែអេមសេមប៉ុណ្ណាបងអេមស្នេហ៍ប្រហែលណាមកខ្ញុំចាក់ឲ្យបងប្អូនមើលដាក់ឲ្យ អញ្ចឹងគ្មានអីសំខាន់ច្រើនទេខ្ញុំសូមបញ្ចប់ហើយបងប្អូនជូនពរបងប្អូនសុខភាពល្អគ្រប់គ្នាវ៉ាជាតិរង្វង់មូលថ្ម ការធ្វើដំណើររបស់ខ្ញុំគឺគោលដៅរបស់ខ្ញុំគឺទៅខាងបាត់ដំបងនេះក៏អង្វងមូលនៅសាក់នៅខាងកលាញ់អញ្ចឹងណាព្រោះការធ្វើដំណើររបស់ខ្ញុំនេះខ្ញុំសួរប្រូភ័ក្រថាប្រូភ័ក្រល្ងាអត់អូជាក់ជាក់បងអើយជាក់ជាក់បងហើយនេះក៏ខ្ញុំយកចាប់ពីផ្សាក់នៅវងមូលកលាញ់រហូតទៅដល់ឯខាងណែបណេតព្រះអានេះក៏យើងចូលមកដល់បណេតព្រះអញ្ចឹងណាយើងថតខ្លីៗកាត់កាត់ទុកឲ្យពុកម៉ែបងប្អូនបានទស្សនាវីដេអូដើម្បីកំសាន្តនេះភ្លៀងរហូតបដ ாய் ឲ្យតែធ្វើដំណើរទៅនេះបងវិវត្តធម្មជាតិដឹងតែភ្លៀងបដ ாய் ហើយនឹងក្រុម team ជាពិសេសហ្នឹងក៏មកជួតនេះដែលយើងរៀបឡើងទៅមង្គលបរិយនិយាយពីថាលបងវត្តអញ្ចឹងស្រស់ស្អាតដូចពណ៌ដូចមាសអញ្ចឹងណានិយាយពីថាយើងឈប់ញ៉ាំបាយមួយផ្លេតសិនអញ្ចឹងណាសួរគ្នាថាញ៉ាំអីប្រូភ័ក្រថាកាទៀវមួយចានបងតែមើលទៅមានតែឆ្អីកាទៀវនេះក៏មួយចាន6000អញ្ចឹងណាប្រូភ័ក្រថាឈ្ងុយហ៎បងអើយចំណែកខ្ញុំសាងកាទៀវបានបាយនិយាយពីថាអ្នកលក់ដេញអាម៉េចទេខ្ញុំថាបាយក៏បាយទៅបងពូធីធីវីយ៉ាំហាត់ក្លិនក៏ឈ្ងុយដែរនិយាយពីថាជាតិអូជាតិដាក់ណោះបាយក៏បានកាទៀវក៏បានដែរឲ្យតែច្រឡំអីហូបនឹងឲ្យតែខ្ញុំមើលទៅតំណងឆ្ងាញ់ខ្ញុំដាក់បដ ாய் និយាយចុះនិយាយឡើងនិយាយពីអីអស់ពីចានរលីង អើយនិយាយពីថាហូបលឿនអូយលឿនអានេះគេយ៉ាងដល់វងមូលអង្គលបរិយកន្លែងច្រូតស្រូវអញ្ចឹងណាយើងថតដំណើរទៅមុខទៀតឆ្ពោះទៅណែខាងអូស្ងួតអញ្ចឹងណានិយាយពីថាផ្លូវជាតិនេះក៏ធំណាបងប្អូនណែពីរខ្សែកន្លះអញ្ចឹងណាផ្លូវម៉ូតូមួយហើយនិងផ្លូវឡានពីរអញ្ចឹងណាការធ្វើដំណើរនេះដែរគឺអត់ទាន់បើកលឿនប្រហែលទេព្រោះយើងថតណែសកម្មភាពចែកជូនពុកម៉ែបងប្អូនយើងបើក40 50អញ្ចឹងណានេះក៏យើង។ ធ្វើដំណើរ3នាក់ចាប់ផ្ដើមទៅណែគោលដៅរបស់យើងចេញពីណែមង្គលបរិយនេះគឺ3នាក់មានពូធី TV កាមេរ៉ាភ័ក្រ cameraman របស់ពូធី TV ហើយនឹងខ្ញុំបាទការធ្វើដំណើរនេះគឺយើងមកដល់ខាងណែនេះគឺជារង្វង់មូលថ្មគោលវ៉ាវស្អាតមែនទែនយើងតាំងដូចលឹងអីសូក៏ខ្ញុំមិនសូវស្គាល់ដែរបងបងហើយតនេះដែរគឺយើងណាត់ជួបគ្នាណែ2នាក់ទៀតដូចជាមានណែវិសាល KH ហើយនឹងមេធីម MV ណែ KH 1ហៅកាត់ថាមេធីមសកាចាស់អញ្ចឹងណាក៏ខ្ញុំបានជិះនេះវិសាល KH ជិះជាហៀងខ្ញុំបាទនេះលើកដៃ2នេះOK បង let's go ហើយនេះក៏អ្នកដែលជិះមុននឹងពូធី TV ហើយចំណែកនេះបង MV នៅខាងក្រោយផងមុខផងក្រោយផងមុខផងនិយាយពីថាជិះមកដល់កន្លែងនេះណារាយដៃ8ទៅនេះគឺយើងជួបជុំគ្នាច្រើនមានបងច័ន្ទណាហើយណែប្រូភ័ក្រមុខអដែលដែលហើយនឹងដំណើរជីវិតខ្ញុំបាទនៅខាងក្រោយនេះរាយដៃ8បែមុខទៅទិសខាងលិចអញ្ចឹងណាហើយក៏យើងចាប់ផ្ដើមមកដល់កន្លែងមួយទៀតហើយមិនតែកន្លែងស្ដុយស្ដុយទេខ្ញុំមិនសូវស្គាល់ដែរនោះខាងបាត់បងនិយាយពីថាចូលស្រុកគេចង់ឲ្យវែងចុះឲ្យវែងឡើងអញ្ចឹងណាជិះឆ្វែលចុះឆ្វែលឡើងមកឆ្លងកាត់ណែស្ទឹងសង្កែដងស្ទឹងសង្កែណាចកុយទៅនិយាយពីថាធ្វើដំណើរនេះក៏ឲ្យបងពូធី TV រ៉ៃទាំងអស់គ្នានេះពូធីបានមកដល់បាត់បងហើយ fan ទាំងអស់គ្នានេះហើយនេះជាពិសេសដែលពូធីអាខាងក្នុងក៏មានខាងក្រៅក៏មានប៉ុន្តែតាខ្ញុំអត់មានទេណាតាខ្ញុំរកពន្ធមួយអាបាតសោះ យេយេ ជួយតាខ្ញុំផងមើលតាខ្ញុំអត់មានពន្ធសោះ លុតតា ជ្រាបសួរតាខ្ញុំមើលលឿនហេភៈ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 អោះបងអូចូលហើយចូលចូលចូលអូ មានកាមេរ៉ា បងបងបងមើលបងខ្ញុំខុសគេបងប្អូននេះមើលម៉ូតូក៏ដាក់លើដែរបាទណាហើយ ទៀតមកធំធំល្អណនប៉ុនផ្លែដូង ខ្ញុំមិនអឹបបង មើលបងខ្ញុំទៀតវាគេណលរិចមកខំលរិចអឹម បងចូលចិត្តអើយមានដែរនេះអើយដែលខ្ញុំប្រាថ្នាពិធីធ្វើមកដូចច្បាស់អាយយចប់ហើយប្រេះចប់ហើយនេះសบายណាស់មកខាងបាត់បងបងយ៉ាត់វេទេជួយជួយជួយប្រយប្រយប្រយខេត្តសៀមរាបនេះមានស្មាច់ជីឥឡូវមកដល់បាត់បងមានស្មាច់ជីណានៅពុធីជាពីក្តៅខ្លួនកកូនេះមកធូលករញ៉េរញ៉ៃបងបងផាន់ណែបងចិនណាកិនគួយតែសើចថាក់តោថាម៉ម៉ែមកតោអស់សាំងធ្វើស៊ីជួយយា អូរញ៉ៃរញ៉ៃចូលយីអើយនេះអូទៅចូលធីមណាធីមណៃទេនេះអូចូលធីមហើយដល់កអូបងធ្វើមកជាតិមកគេដែល អូយទៅមក សើមសើមបងសើមសើមនេះមែនបង កាមេរ៉ាយក ដកអាឈើហ្នឹងដកអាឈើហ្នឹងវាឃ្លីងខ្លងឃ្លីងខ្លងគេទម្លាក់ទឹកក្រោយ អូអត់មានកូនអ្នកតលេផងនោះកូនអ្នកព្រៃភ្នំអូយតលុលុលុណា បង អូ ដោះ នេះពុធីយកផ្ញើកប់សេរីបង ពុធីលេចាស់ដៃបាត់ហើយនោះ អូអេបង បងធម្មជាតិក៏សង្ហា។